ចាបងប្អូននៅក្នុងនាមជាអ្នកផលិតម្នាក់ដាក់ដោយបេះដូងក៏មានអតិថិជនប្រើប្រាប់មកវិញថាមុនពេលដែលកក់សាប៊ូខ្ញុំគឺគាត់ដាក់បេះដូងហើយ គាត់ដាក់បេះដូងរួចហើយព្រោះគាត់ជួបសាប៊ូដែលជ្រុះសក់ច្រើនហើយគាត់ប្រើសាប៊ូខ្ញុំគាត់ថាគាត់ដាក់បេះដូងរួចហើយដើម្បីកុំឲ្យជ្រុះសក់ តែនៅពេលដែលប្រើទៅគឺសក់អត់ជ្រុះមែនខ្ញុំមកនិយាយប្រវត្តិសាប៊ូដែលខ្ញុំធ្វើនេះគឺខ្ញុំពីមុនខ្ញុំជ្រុះសក់សក់ខាងមុខខ្ញុំនេះអត់មានដល់ប៉ុណ្ណេះទេបងប្អូនហើយស្កូវបើចំពោះស្កូវវិញគឺដុះទាំងកញ្ចុំដូចស្មៅជើងក្រាស់អញ្ចឹងបងប្អូនប៉ុន្តែខ្ញុំព្យាយាមប្រើតាមពិតការផលិតសាប៊ូរបស់ខ្ញុំតាំងពីឆ្នាំ2021នៅពេលដែលផ្ទុះកូវីដដើមឆ្នាំ19ចូលឆ្នាំ2020គឺចាក់វ៉ាក់សាំងគឺខ្ញុំចាប់ផ្ដើមជ្រុះសក់នៅពេលដែលជ្រុះសក់ហើយចាប់ផ្ដើមស្កូវសក់ហើយខ្ញុំចាប់អារម្មណ៍ដែលផលិតផលនៃប្រទេសលេខ2ដែលនាំចូលមកដែលខ្ញុំធ្លាប់ប្រើហ្នឹងគឺកាន់តែប្រើយូរទៅស្កូវសក់តែខ្ញុំអត់បន្ទោសទេបងប្អូនខ្ញុំអត់បន្ទោសថាមកពីផលិតផលឬក៏មកពីអីទេខ្ញុំបន្ទោសថាមកពីសុខភាពខ្ញុំនៅពេលដែលខ្ញុំបានរកវិធីធ្វើអឺទឹកប្រទាលកន្ទុយក្រពើដើម្បីយកមកកក់ខ្លួនឯងហ្នឹងខ្ញុំក៏នៅប្រើប្រាស់ផលិតផលគេដដែលទេរហូតដល់អឺខ្ញុំកាត់ផ្ដាច់បានហើយផលិតផលគេតែ30%ណាបងប្អូនផលិតផលដែលខ្ញុំធ្វើដោយដៃខ្លួនឯងគឺ70%បានសក់ខ្ញុំដុះដុះមកវិញខ្លះមិនមែនដុះមកទាំងអស់ភ្លាមទេបងប្អូនដឹងស្រាប់ហើយសក់ដែលជ្រុះគឺជ្រុះទាំងសរសៃទាំងវែងទាំងវែងបែបនេះតែនៅពេលដែលដុះមកវិញមួយថ្ងៃបានតែមួយចុងក្រចកទេបងប្អូនហើយអញ្ចឹងគ្រប់ផលិតផលខ្ញុំខ្ញុំតែងតែណែនាំជាពិសេសគឺសាប៊ូកក់សក់ខ្ញុំតែងតែណែនាំថាអត់បានកក់លឿនទេអត់កក់ថ្ងៃនេះស្អែកដុះទេព្រោះសាប៊ូខ្ញុំគឺសាប៊ូកក់បណ្ដុះមិនមែនសាប៊ូកក់ឲ្យជប់សក់ឲ្យដុះមកវិញទេហើយខ្ញុំផលិតដោយខ្លួនឯងផ្ទាល់ដាក់ទាំងបេះដូងទាំងកាយទាំងចិត្តទាំងមេត្តាទាំងករុណាទាំងសុខទាំងចម្រើនឲ្យបងប្អូនប្រើអាចជឿទុកចិត្តបានព្រោះខ្ញុំផលិតដោយដៃវិចាប់ដោយដៃផលិតបែបលក្ខណៈគ្រួសារសម្រាប់ផលិតផលរំដួលធម្ម